កខ្លួនចេញទៅអឺបងស្រីចង់និយាយពីអីគេដែរខ្ញុំថានេះនឹងច្បាស់ហើយចិត្តស្រីដូចគ្នាបើគេឆប់ប្តីពីទ្រូឪពុកប្រត់ឆ្ងាយពីកូនប្រពន្ធប្រត់ស្វាមីនាងអើយបាក់ចិត្តចិត្តសើជាថ្មីកំឡុង